រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបាទនាំនៅមុខម្ហូបថ្មីមួយទៀតហើយគឺឡុកឡាក់សាច់គោក្រសាំងទៀមសាច់មានសាច់គោគ្រឿងផ្សំមានដូចជាខ្ទឹមសប៊ីចេងស្ករសទឹកត្រីទឹកប្រេងខ្យងម្សៅសំបកខ្នុរម្រេចប្រេងឆាក្រូចឆ្មាបន្លែមានក្រសាំងទៀតអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងនាំពុកម៉ែបងប្អូនទៅធ្វើជាមួយគ្នាតែម្ដងThank you.
់